មើលតែអ្នកចាស់ហ្នឹងចាស់ចាស់គាត់ជំនាន់មុនហ្នឹងណា អូចឹងធាតនោះតាំងពីជំនាន់មុនហ៎បង បាទអត់មានសម័យយើងនេះទេណា បាទ នឹងយើងរើបានតិចតួចយកមកដាក់ ហើយអារ មូ ន់ លមួយគ្នា អារន់កាយថ្មីនេះមិនមែនយើងកាយណាវាដូចដឹងយើងពោះដឹងអីប៉ុន្តែវាកាយមកខ្លួន បុរាណ កាយណាបង បាទបាទ កាយមកប្លោះហ្នឹងចិត្ត បង មកប្លោះ ចង់បង្ហាញពីធាតុបុរាណ អូនេះសិតតានេះអឺ ពីនៃមកជំនាន់ណា កុលភាជហ៎បងកុលភាជកុលភាជជំនាន់អឺបងបងប្អូនជនជាតិនេះគេដែរបង ជនជាតិចូលជនជាតិជនជាតិចូលណាជនជាតិ ជនជាតិ អត់ស្គាល់អស់ យើង ដែរ មិនដឹងជនជាតិអីយើង ដែលគាត់នៅនឹងស្រុកវាវែងនេះទៅយូរឆ្នាំហើយណាបង ហ្នឹងឥឡូវបងប្អូនបងប្អូនឥឡូវបានឃើញហើយនោះបង នៅហ្នឹងមានទេបង នេះមានឆ្អឹងមាន ណូណូណូឃើញទេអកាមេរ៉ាទៅមុនមិនចាំបាច់នេះទេ អូនេះមាន កន្លែងវាជា អាហ្នឹង កោតមានអីឥឡូវ នេះ នេះ ឥឡូវបងប្អូន នេះ បានឃើញ ខ្ញុំជឿនេះឆ្អឹងបារាណមុននេះមាន ឆ្អឹង មានឆ្អឹងខ្មងមានអីនេះមកចប់ហ្នឹងឃើញអូនៅកន្លែងនេះឃើញអត់នេះកាយ បងប្អូនហើយ ចឹងថា ទៅក្រោមទៅក្រោមទៀតមានទៀតទេបង បាទសុទ្ធតែពួកជនជាតិយើងមិនដឹងនៅតាណាខ្លះយើងដើរមកឃើញអញ្ចឹងទៅណា បាទ បាទ មុនច្រើននោះដល់ដល់និយាយទៅបដោយមាត់យ៉ាខ្ញុំឆែកបដោយមាត់ស្ទឹងទៅរហូតទៅ តែវាដីវាធំ បាទ វាឥឡូវបាក់នៅសល់ប៉ុណ្្នឹង អូមុនស្ទឹងនៅខាងនោះហ៎បង ណាស្ទឹងនោះបាក់ ព្រោះវាបាក់ច្រាំងទៅចូលតាមក្នុងទឹកខ្លះអីខ្លះអញ្ចឹងណា ទឹកយកអស់លីង អឺ បាក់មុនដីដើរបានលើក្រោមដើរបាន អញ្ចឹងបងប្អូនអឺបងគាត់បង្ហាញកន្លែងនៅអាស្រមលោកយាយស្ដើងហើយមានតម្កល់នៅអត្តធាតុបងប្អូនជនជាតិនេះអញ្ចឹងពេលបងប្រមូលទៅបងយកមកទុកតម្កល់នៅនេះទៅ ក៏ទុកទៅវាមិនបង កាន់ឲ្យក្មេងចំនួនក្រោយមើលអញ្ចឹងទៅ បាទ ហើយកុំថាអីច្រឡំថាធៀបអ្នកភូមិអ្នកស្រុកនេះគ្មានទេ អត់ទេ ភូមិខ្ញុំដែរវាបងប្អូនណាមកបូជានៅវត្តនេះទេ តាមតាមមើលទៅ ខ្ញុំបាទទៅពត អឺភាគហ្នឹងគឺមិនសម័យយើងនេះទេ បាទ បាទឃើញតាមមើល សម័យតម៉ូមុនមានអាឡូឡានេះណា សម័យតាម៉ូ មិនទាន់ទេ ប្រហែលទៅខ្ទង់50 60ឆ្នាំបាត់ហើយ បាទ50 60ឆ្នាំហ្នឹងណាបងមិនមែនឥឡូវឥឡូវទេ ឆ្នាំហើយ 50 70ឆ្នាំ ហើយ50 60ឆ្នាំយើងទឹកដីវាវែងយើងមុននេះសិតតែព្រៃដំរីព្រៃ ព្រៃតម្រៃព្រៃខ្លាព្រៃនិយាយរួមតំបន់ព្រៃ បាទ សុទ្ធតែមសត្វគ្រប់ប្រភេទ បាទ បាទហ្នឹងហើយជាក់ស្ដែងនេះបងប្រុសក៏ប្រាប់ថានេះកុលភាជធាតុនេះគឺជាធាតុនៅវត្តលោកយាយស្ដាង វត្តយាយស្ដាង ជាបរមបុរាណបាទចង់មានន័យអញ្ចឹងបាទ ហើយហើយមិនមែនជាករត់ទៅយកមកដាក់ទេអានេះព្រោះជាធាតុបោះបារាណតាំងពីដើមមក វា ដើមមក យើងខាងជនជាតិណាណាយើង ចឹង ចឹង ណា ណា យើង យើង ដឹង អ្នក ទេ មេក្រោយដែរអញ្ចឹងណា ឃើញមកយើងប្រមូល បាទ យក ប្រមូលយកមកទុកដាក់ឲ្យមាន ដើម្បី កន្លែងរៀបចំស្រួល បាទ ដាក់ឲ្យបាន គោរពបូជា បាទ ដែលយើងគោរពសាពះចឹងទៅ បាទបាទ ដើម្បីយើងអាក្មេងជំនាន់ក្រោយ ក្នុងភាគហ្នឹងសិតតែ សុទ្ធតែឆ្អឹង បាទឆ្អឹ អឹងវាមាន អង្គចាស់ យើង ចាស់ មានខ្លះបែកបាក់ចុះយើងយូរហើយ អាខ្លះវាប៉ុន្តែអ្នកបារាណសុទ្ធតែឆ្អឹងធំធំហើយ បាទបាទ ស្រាប់ឡូនេះខ្លះគីឡូប៉ុណ្ណេះក៏មានដែរណាគីឡូគីឡូប៉ុណ្ណោះបែកទៅមើលបែកតាមជើងជើងភ្នំនឹងខ្វះទេបែកអាមបែកខមបែកណាបុរាណគេដាក់ គឺយើងឆ្អឹង ដាក់ដាក់ធាតណា បាទបាទ ពេលបងរើសបានមកនៅក្នុងភាគហ្នឹង បាទ បាក់មកឃើញឆ្អឹង បាទនៅក្នុងភេទនៅក្នុង បោះ អាខ្លះ គេមកមកមក បាទខ្លះនៅក្នុងដើមឈូសដែលគេដាក់ក្នុងដើមឈូសហ្នឹងវាប្រមូលអត់បានទេ បាទបាទ ហេតុអីថាប្រមូលបានដល់ក្តារបញ្ឈូសហ្នឹងដាក់ទៅវាលុយអីទៅវាសិតតាយហ្នឹងយើងមិនអាចរើសបានទេហ្នឹងវាចូលទៅក្នុងដីក្នុងទឹកចឹងទៅ បាទ នៅលើខ្លះនៅ បាទនៅ តាមស្ទឹង អូនេះក្តារមកឈូសទៀតចុះចុះនៅណាល់ហើយបង អត់ទេដើមឈូសហ្នឹងវាប្រមូលដល់អស់ហើយ អូអូអូ ព្រោះអាហ្នឹងទៅអានេះសិតតែថាបញ្ញូ អានេះបើយើងយកមកដាក់អាយើងយកមកដាក់នេះបានត្រឹមថាវាយយ៉ាងអស់30%បាន អញ្ចឹងច្រើនបងច្រើន ច្រើន ចុះវាមានយើងនៅជើងភ្នំបងនៅត្រាប់កាលណាភ្លៀងខ្លាំងភ្លៀងទៅវាហូរទៅវាកប់ ឃើញច្រោះឃើញអីយើងយកមកបើអាណាដែលជ្រៅជ្រៅយើងអត់មើលឃើញយើងមានបានបាទយើងមានឃើញយកមកទេ បាទអញ្ចឹងឃើញក៏យក គេដាក់ បាន ខ្លះគេយកមកដាក់នៅតាមច្រវែកច្រវែកថ្មសភាពសភាពថ្ម ជនជាតិគេយកសួរតាមជើងជើងភ្នំហ្នឹងគឺដាក់លេខលេខថ្មដូចអាយើងជាងភ្នំអញ្ចឹងគេដាក់ទៅលេខលេខដើម្បីឲ្យទឹកហូរទៅ ធាតុ បាក់ មួយមួយមួយទៅអូ ដល់រៀនវាដល់ផ្សិតវាដុះដុះអញ្ចឹងណា តែមុនដាក់តែមុនដាក់នៅលើហ្នឹងតើធ្វើរោងមានរោងពីមួយនោះណាដាក់រៀបញ៉ៃដល់ពេលហើយមើលទៅវាបាក់បែកចាស់ទៅ បាទបាទថ្លៃលោ យើងស្គាល់តាំងឡើងនេះបានអញ្ចឹងយើងមានវិស័យធ្វើឡើងនេះទៅយើងយកដាក់ចោលទៅ បាទបាទ ទិញពីអីអញ្ចឹងទៅ តែម្យ៉ាងក្មេងៗបន្លំទៅច្រើនយូរកាលវា យើងមិនដឹងដែររឿងរ៉ាវវារឿងរ៉ាវយកជើងទាត់យើងអីទៅហើយយើងយើងយកមកតកលទុកកន្លែងស្ងាត់អញ្ចឹងបើបងបីស្ងប់ស្ងាត់គាត់ បាទ បាទ ឥឡូវចេះយើងចង់ឲ្យបងប្រុសយើងបានថតនៅកន្លែងនេះបងប្អូនយើងហើយយើងចង់ដល់កន្លែងលំកពើបង្ហាញកន្លែង ចង់ទៅបង្ហាញគាត់ទៅ ឡើយឡើងទៅកន្លែងថ្ម បាទបាទមកទីជួយឲ្យបងប្អូនយើងបានឃើញស្គាល់កន្លែងវត្ត ណាបងប្អូនអញ្ចឹងបញ្ជាក់ថានៅតំបន់នេះមុនសិតតែជាភូមិរបស់ជនជាតិពណ៌ជនជាតិជងបាទ ឲ្យបានឬបានបងប្អូន ជាតិគួយ យើងយើងមិនស្គាល់ជនជាតិសាសច្រើនទេគ្រាន់ថាពីដើមឡើយគាត់ជនជាតិកណ្ដឹងហ្នឹង បាទបាទបងបាទ មុនឡើងយើងកម្មាទោសគាត់សិន មកទោះឥឡូវ កំកែបកាន់អី បាទកូនចៅសុំឡើង ឡើងទៅលើកន្លែង កន្លែងបរមីកន្លែងទឹកអាកន្លែងជាងដាច់កន្លែងដើមជ្រៃឥឡូវនេះសុំមកបានទឹកដី ការកាន់ចៅសុខសប្បាយជូនតើបងប្អូនហ្នឹង បាទ អានោះស្អីទីឆ្នាំអីគេហៅស្អីក្បីប្រុសក្បីនេះ នេះ អានឹងក្បាក់ដែរ អស់បាក់ដែរ នេះបែង អូបាយ នេះនេះកាមេរ៉ានេះ ហ្នឹង អូនេះមានបាយបងប្អូននេះសិនបាយបុរាណ ហ្នឹងហ្នឹងសុទ្ធតែ បែងភាកអីបង ណាពីដើមឡើយគេដាក់ធាតក្នុងហ្នឹង អូ បាទ បាទបាទ បើបែកបាក់អាខ្លះគេដាក់ចានអាខ្លះគេដាក់ក្អមអាខ្លះគេដាក់ណែជីកោតអាខ្លះគេតាមបែបបត់តាមអ្នកមានអ្នកក្រគេទៅ បាទបាទអ្នកមានក៏ដាក់ដែងកោតហ្នឹងវាស្អាតជាងគេទៅណោះបងណា ខ្លះគេដាក់ចានគេគេចកឹះអញ្ចឹងទៅ បាទបាទបាទឥឡូវនេះបងប្អូនឃើញហ្នឹងអញ្ចឹងអ្នកមានគេដាក់កោតរៀងស្អាតតិចទៅអ្នកក្រគេដាក់រៀងល្មមរៀងទៅអ្នកជុំអីចឹងទៅអូយល់ហើយបង បាទលើកមុនពីដើមឡើយនេះដើមពូហ្នឹងពីដើមឡើយផ្ទះគេអើគេធ្វើខ្ទួមឲ្យកន្លែង អូឡៃដើមពូឡៃលោកយាយ មុនដំបូងណា អូ បាទគេធ្វើកន្លែងហ្នឹងស្អាតអញ្ចឹងទៅ នេះដើមពោដុះខ្លួនឯងណាបងណោះ អានេះដើមពូគេដាំទុក អូដាំ ណាក់លោកយាយអញ្ចឹងទៅ បាទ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  បាទពីដើមឡើយមានផ្ទះហ្នឹង បាទបាទ ធ្វើដូចរោងលោកយាយពីដើមឡើយ បាទ អញ្ចឹងទៅ បាទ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  ក្រោយមកយើងរើពីហ្នឹងទៅចុះទៅកន្លែងនោះ ចុះទៅកន្លែងនោះផ្សេងទៅ បាទកញ្ចុះពីរហ្នឹងពីដើមឡើយនៅនេះទេ អូបាទបាទយល់ហើយហ្នឹងហើយ ក៏កន្លែងទៅទៀត ទៅទៀតទៅទៀតបងប្អូនទៅទៀត តាមមក បាទបានបងមកជូនទៅ ឥឡូវមើលនេះនេះដុកប៉េះមានវัวមានអី បាទបាទ នេះតើតើគេមកមើលអីនេះមានដល់ទៅសតដល់អីដែរនេះ បាទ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 ជាសារពីមុនសារមកនឹងដែរយល់ តែគ្នានឹងក្រោយឡើងច្រើនពេកទៅយើង បាទយើងអត់បាន អត់បានព្រៃឬអីទេ បាទ ណាហ្នឹងហើយ បន្លា នេះទៅអានេះក៏ឆ្នាំដែរនេះ បាទបាទ នេះឆ្នាំអានេះដងល្មោះ អូហ្នឹងឯងបង បាទអានេះក៏ហៅពទាពខ្លានោះ អូប្រទាលប្រខ្លាត្រូវឆ្នាំឬដូងច្រមុះណាបងណាអូ ស្លឹកវា យើង ដល់ យកធ្វើម៉េចវិញបង អានេះស្លឹកវាយើងយកទៅហាន់ទៅ ធ្វើជាដូចឆ្នាំខ្លាំង បាទឆ្នាំជក់ អញ្ចឹង ហ្នឹងឆ្នាំលក់អាឆ្នាំដងល្មោះហ្នឹង បាទបាទ ប៉ុន្តែអាដើមវាគល់វាក៏ទីទឹកហ្នឹងគឺឆ្នាំហ្នឹងដែរ អញ្ចឹងអូចឹងបានពីរមុខ បាទអាគល់អាគល់យើងដាក់ឆ្នាំ តិចទឹក ទីទឹក ស្លឹកវា ដែលឬដងច្រមុះ អូហូប្រទាលព្រះខ្លា បាទ ទៀតប្រខ្លាសិតឆ្នាំបងប្អូនឃើញទេយើងដូចខ្ញុំខ្ញុំដើរព្រៃមិនថានេះទេបងប្អូនកាលយើងអត់ស្គាល់យើងដើរហួសនៅឥឡូវពេលដើរដល់បងប្រុសគាត់ស្គាល់គាត់ថាសិតឆ្នាំឆ្នាំទីទឹកឆ្នាំឬដូងច្រមុះបងប្អូននេះជួយស្គាល់ទាំងអស់គ្នាជួយចាំ នេះជ្រៃនេះឃើញទេពូហ្នឹងក្បែរទឹកជ្រោះហ៎វាលយអញ្ចឹងបានក្មេងៗចេះចូលចិត្តដល់លេ អូ ង មិនលេង បើយើងត្រុសត្រាយមកវឹងមកមកលេងមកអីហ្នឹងជួនកាលវាធ្លាក់ជាងអីទៅ ពាក់ពូនហក់ បាទដល់អញ្ចឹង ជ្រៅហ៎បង បាទ ជ្រៅ ជ្រៅអាហ្នឹងបើខែផ្សាយទេទៅ20ម៉ែត្រអីដែរ ជម្រៅហ៎ បាទ អូ ខែប្រាំង5 10ម៉ែត្រអីដែរ បាទណាណាបងចង់ឲ្យបងបង្ហាញកន្លែងដែរ ទៅហ្នឹងនឹងទៀតខ្មោចហ្នឹងដាក់តាមទៅ ដាក់តាមអញ្ចឹងហ៎ បាទតាមនឹងនេះមកមកតាមនេះមកតាមខ្ញុំមក នេះនេះនេះមកតាមបងនេះគាត់គាត់នេះ អូ ទៅខាងនោះចុះនោះ បង្ហាញកន្លែងដែលបងរើសមក នេះ ប្រមូលមកណា បាទហ្នឹង មកទៀត តាមហ្នឹងតាមជាងឃើញទេតាមជាងហ្នឹងគេដាក់តាមជាង ចូលពីសម័យបុរាណគេយកធាតុមកដាក់តាមគន្លងភ្នំតាមចរៈអញ្ចឹងណាបងណោះ បាទ អូហើយឥឡូវមាននៅសល់សេះសល់អីខ្លះបងគេប្រមូលអស់នៅ ចាត់ចាត់អល់បង បងយ៉ាន់អល់បង អត់អី បាក់នេះអស់ ជនជាតិហ្នឹងគេ មុន វាតាមការពិតវាសម្បូរប៉ុន្តែអាស្មៅហើយវัวហ្នឹងវាដុះចិត្ត ដោះ បាទបងបាទ ដល់អញ្ចឹងទៅយើងមិនអាចឃើញទេព្រោះបើ បាទ ស្មៅមកអា អាស្លឹកឈើនេះតែមួយឆ្នាំតមួយឆ្នាំវា រុះចេះ វារុះរហូត រុះទៅកប់ទៅរុះទៅកប់ទៅណាបងណាអូចឹងធៀបពីដើមគេដាក់តាមនៅបងប្អូនតាមមាត់ស្ទឹងតាមចលងជ្រោះចឹងទៅ យើងមកចេះមក បើឥឡូវចុះតាមបងមើល អូមើលទៀតក្មេង កាមេរ៉ាកាន់ស្រួលបួលយ៉ាត់អិលហ្នឹង ណែ ចុះតាមបង ហ្នឹងចុះមកអញ្ចឹងមក បាទ ឥឡូវនេះនេះ ហើយថាមានលអាងរុងអីនៅតាណាបងចឹងមិនតន់ទៅដល់ទេ នៅក្រោមមកប៉ុន្តែយើង ដើមស្រួល បាទយើងក៏មិនហ៊ានចូលដែរនេះនេះនេះគ្រាន់តែអាដើមនេះយើងកាច់មកអាហ្នឹង ថ្នាំដែរបងហ៎ បាទអាហ្នឹងឆ្នាំអាខ្ញុំប្រាប់មិញតិច អូ ទឹកនេះ បាទបាទ បាទប្រទាបខ្លាហ្នឹង អូបងប្អូនហើយមើលនេះសិតតែថ្នាំ តាមនេះមកយើង បាទ ចុះតាមផ្លូវនោះវាពិបាកដែរវា បាទអត់អីយើងចុះអង្គុយទៅនឹងតិចទៅឲ្យជែក បងបញ្ជាក់បងថាពីមុនតាមនេះ ចុះចុះមុន ធាតបងប្អូនធាតបងប្អូនជនជាតិណាដែលគាត់ ឥឡូវមើល ភូមិមកគាត់ពេលដែលមានមនុស្សស្លាប់គឺគេបូជាមួយអីហើយ ហ្នឹងហើយជនជាតិ គេយក គេយកមកតាំងចឹងទៅ បាទដាក់ក្នុងធាកមកមកទៅរៀបនៅក្នុង តាម ហៅថាភ្នំកូនភ្នំនេះហើយមានដើមជ្រៃដើមអីបាទ បាទ គេដាក់តាមតលៀតតលៀត យ៉ាង មក ដាច់កន្លែង បាទ ចាំទៅជុំវិញភ្នំយើងមិនដឹងថាមានប្រមាណប្រមាណទេព្រោះគាត់ថាយើងឃើញណាកំពុងភ្លើងឆេះភ្លើងអីទៅទៅ បាទអូចឹងមកគាត់យកមកដាក់មានថ្នាក់ថ្នាក់ណាពុកម៉ែបងប្អូន ថ្នាក់អាហ្នឹងតើមានប្រឡោះប្រឡោះគេដាក់តាមប្រឡោះប្រឡោះចឹង បាទនេះមាននេះនេះនេះដូចជាអីនោះ បាទហ្នឹងកាយព្រោះនៅក៏បំបំចានបំជាតិអីទៅមក ចឹងបានឃើញអីនោះតិចចំណូលមុនច្រើននោះ បាទ ដល់ដល់និយាយទៅបដោយមាត់យ៉ាខ្ញុំឆែបបដោយមាត់ស្ទឹងទៅរហូត តែវាដីវាធំ បាទ វាឥឡូវបាក់នៅសល់ប៉ុណ្្នឹង អូមុនស្ទឹងនៅខាងនោះហ៎បង ស្ទឹងនោះបាក់ ព្រោះវាបាក់ជ្រាំងទៅចូលតាមក្នុងទឹកខ្លះអីខ្លះចឹងណា ទឹកយកអស់លីង អឺ បាក់មុនដីដើរបានលើក្រោមដើរបាន ចឹងឥឡូវដើរលេងបានទេជ្រាំងដាច់ប៉ិតបង ដោយសារយើងយករបស់គេងាយងាយ នេះបងប្អូនហ្នឹងហើយកន្លែងដែលបងប្អូនជនជាតិភាគតិចហ្នឹងហើយអាចជិត100ឆ្នាំនេះបងគាត់ចូលធាតមកដាក់តម្រៀបហ្នឹងហើយមានតែរាប់រយឆ្នាំហើយប្រហែលចំនួនរបស់គាត់ហើយតាំងពីយើងមុនស្រុកវាវែងនេះក៏កើតទៀតណាបង មុនពីជនស្តាមក ចដូនចតាហ្នឹងហើយបរមរានមកណាបាទមិនមែនទៅមកឥឡូវឥឡូវ ទេ 100 200ឆ្នាំនេះទេណាបាទហើយនេះកន្លែងគាត់នឹងមានគាត់គាត់ថាអត់មានចែកដីមានអីទេចំនួនហ្នឹងណាបងមានតែតាមលអាងតាមភ្នំអីចឹងមានតែរូងរូងអញ្ចឹងគឺពេលដែលមានបងប្អូនជាជនណាដែលក្នុងភូមិគាត់ក្នុងគោសម្ព័ន្ធដូចថាជនជាតិគាត់អញ្ចឹងមានអ្នកណាស្លាប់អីគឺគាត់បូជាហើយយកដាក់ភាជឯងបងបាទដាក់ក្នុងភាជហើយយើងយកគាត់យកមកដាក់តម្រៀបតាម តាម បាទប្លុកប្លុកចឹងនេះនេះជើងព្រៀងភ្នំអញ្ចឹងដែលមានលអាងមានរូងអញ្ចឹងគឺគាត់យកមកតកល់ទុកហ្នឹងហើយបាទមកប្រមូលផ្ដុំអញ្ចឹងទៅហើយមានច្រើនណាស់បងរាប់រយភាជហ៎បង ហ្នឹងច្រើន ហើយតែបើបងមកឃើញនេះ អស់ហើយ អស់ហើយវាដោយសារបាក់តាមទឹកខ្លះអីខ្លះ ឡើងទឹកអីវាយអី បាទ ទៅអស់តាមទឹកខ្លះអីខ្លះ អាយ៉ាអូហើយប្រយ័ត្នណាស់បងប្អូននេះច្រាំងដាច់ ច្រាំងដាច់ហើ ហើយ យមានដើមជ្រៃមួយមួយដើមនៅមាត់ស្ទឹងហ្នឹងមកលុបដោយសារតែកាលហ្នឹងរូងនៅខាងហ្នឹងមានរូងទៀតណាបងតែឥឡូវបាក់ថ្មសកត់ចិត្តអស់ហើយណោះ ហ្នឹងក្របចិត្តអស់ បាទយ៉ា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  គេថា គឺគឺ លាងភ្នំ ក្លាងភ្នំបាទ ក្រប គាត់ ហើយស្កត់ក្របចិត្តអស់ គាត់ទុកតាមអញ្ចឹងអញ្ចឹងរបស់គាត់នេះអឺតាមកលៀតកលៀតថ្មហ្នឹងបាទ បងប្អូនឥឡូវបានឃើញហើយនោះបង នៅហ្នឹងមានទេបង នេះមានឆ្អឹងមាន នៅនៅនៅឃើញទេហោះកាមេរ៉ាទៅមុនមិនចាំបាច់នេះទេយ៉ា អូនេះមាន កន្លែងវាជា កោតមានអីឥឡូវ នេះ នេះ ឥឡូវបងប្អូន នេះ បានឃើញ បងជឿនេះឆ្អឹងបារាណមុននេះមាន ឆ្អឹង មានឆ្អឹងខ្មងមានអីនេះមកចប់ហ្នឹងឃើញអូនៅកន្លែងនេះឃើញអត់នេះកាយ បងប្អូនហើយ ចឹងថា ទៅក្រោមទៅក្រោមទៀតមានទៀតទេបង បាទសិតតែពួកជនជាតិយើងមិនដឹងនៅតាណាខ្លះយើងដើរមកឃើញអញ្ចឹងទៅណា បាទ បាទឥឡូវយើងមកមើលកន្លែងជាងដាច់កន្លែងដើមជ្រៃដល់មាន អាហ្នឹងអាហ្នឹងជាប់លងកពើណាបងណោះ បាទ វានឹងគេដាក់តាម បាទ ចិត្តជាប់លង អញ្ចឹង កពើ មានមិនតិចរយឆ្នាំទេ ដឹងឆ្នាំណាបើយើងមិនដឹងដែរបើ បាទ ឆ្អឹងខ្មងធំធំណា បាទ ក្រាស់ទៀតណាបងណោះ ក្រាស់ អូ ហើយចេះជាឡំថាមិនមែនឆ្អឹងគូយ៉ាងអីណា អត់ទេ មនុស្សចាស់ អានេះ ដើម ឆ្អឹងមនុស្សចាស់ពីដើមអូមានឆ្អឹងលាទៀតបងនោះនោះយើងនោះឆ្អឹងលា នេះឆ្អឹងលា បាទបាទអូឡើងចង់2 3ហ៊ុនហើយចង់5ហ៊ុនហើយ ព្រោះអាហ្នឹងវាជួនកាលវាបំបែកដឹងវាបែកកន្លែងណាយើងមិនដឹងដែរដឹងជួនកាលថ្មវាលមៀលមកប៉ះក៏ បាទ មិន បាទ ដឹងដែរ បាទ បាទបាទបាទ ឥឡូវនេះមកឃើញហើយ បាទ នេះ ហើយអធិស្ឋានពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែរខ្ញុំមកបង្ហាញមកនេះមិនមែនថាមកកកោកកាយទេបងប្អូនចង់បង្ហាញពុកម៉ែបងប្អូនឲ្យបានស្គាល់ថា ចង់បង្ហាញ នៅវត្តលោកយាយស្ដើងជាពិសេសនៅតំបន់លងអនញកពើនេះគឺមានធាតុបុរាណយើងចង់និយាយធាតុចាស់ចាស់ពីបរមបុរាណមកដល់ពេលគេស្លាប់ហើយគេយកមកបូជាហើយគេយកមកដាក់តាមអនញនេះតាមច្រាំងភ្នំហ៎បង ច្រាំងភ្នំ បាទ បងប្អូនហ្នឹងហើយហើយបងប្រុសក៏គាត់បានជូនមកឥឡូវទស្សនភាពបានឃើញហើយបងប្អូននេះហើយក៏មិនមាន នៅ អីទេហើយសូម បាទ សមាទោសផងកុំឲ្យប្រកែកប្រកាន់កូនចៅ ទូ បាទ មិនមែនថាមកកកោកាយហើយគូ បាទ ចេះនាំមក បាទបាទបាទ ដើរមក បាទ បតណែជាមួយអ្នកកាមេរ៉ា បាទ ជាមួយអ្នកសារព័ត៌មានហ្នឹងដើរមកឃើញទេ បាទបាទ កុំអីហ្នឹងក៏មិនបានឃើញដែររឿង បាទ នេះនេះប៉ុន្តែដើរមកក៏ប៉ះទៅ បាទហើយ យើងទាញថតទៅ បាទហើយចង់ ហ្នឹងហើយបងប្អូនហ្នឹងហើយកន្លែងនេះ បាទ ដែលបងគាត់ប្រមូលដែលកុលភាជ ពីហ្នឹងទៅយកទៅដាក់នៅ បាទ កន្លែង នៅកន្លែងអាស្រមលោកយាយស្ដើងដោយសារតែកន្លែងនេះ ក៏ឃើញយើងដើរមកឃើញអារបស់ហ្នឹងដែលនៅតាមជាងដាច់ជាងអីក៏ បាទ លើថ្មវាប្រមៀលប៉ះស្ទឹង បាទ បែក បាទ ទៅឲ្យលោក បាទ វា បែកទៅដល់អញ្ចឹង បងប្អូននោះកាមេរ៉ា បាទ ចាប់នៅនេះស្ទឹង បាទ អញ្ចឹងហើយនៅនេះគឺច្រាំងដាច់ បាទច្រាំងដាច់បាទច្រាំងដាច់ដល់អញ្ចឹងយើងឃើញ ខ្លាចពេលទឹកឡើង បាទ អីចឹង ទឹកឡើងទៅ បាទ វាចេញនឹងអញ្ចឹងទៅប៉ើងតាមទឹក បាទបាទ អញ្ចឹងក៏យើងយកទៅទុកដាក់ដើម្បីឲ្យក្មេង បាទ ថែរក្សាគោរពបូជា ស្គាល់ បាទ បានបាន ស្គាល់ ផង ហើយ ហ្នឹងទៅ បញ្ជាក់ថាកន្លែងនេះគឺស័ក្តិសិទ្ធិណាបង បាទស័ក្តិសិទ្ធិ បាទបាទបងប្អូន យើងមិនអាចនិយាយតែពាក្យម្លងមិន ហើយ ទេទេ ទី1ចង់បញ្ជាក់ពុកម៉ែបងប្អូនមិនមែនថាខ្ញុំធ្វើវីដេអូនេះឲ្យបងប្អូនជឿខ្ញុំហើយខាងជំនឿឬមួយក៏អីគឺអត់ទេអានេះសំខាន់ចង់និយាយចេះអឺពាក្យចាស់ថាបើមិនជឿកុំប្រមាថ បាទ បាទហើយបើសម្រាប់ខ្ញុំជាមួយបងប្រុស បាទ ជាមួយក្រុមការងារ បាទ ខ្ញុំ បាទ ខ្ញុំ បាទ ជឿ អឺជឿជាក់ហើយខ្ញុំគោរពដូនតារបស់ខ្ញុំគឺ បាទ ខ្ញុំបានសុខបានចម្រើនតែ បាទ មិនមែនឲ្យបងប្អូនបខំចិត្តមកឲ្យជឿពួកខ្ញុំទេ បាទ សំខាន់ជឿដោយវិចារណាមែនទេបងណោះ បាទនេះ បាទ គេថាធ្វើវីដេអូឲ្យ បាទ បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាមើល បាទមើលបានស្គាល់ មើលឃើញថាឥឡូវពិតជាកន្លែងហ្នឹងមានមែន បាទបាទបងបាទ អូជាងដាច់ដើមជ្រៃ បាទបាទ ហើយលងនឹងចឹងទៅ បាទបាទបាទ តាម បាទ ស្ទឹង បាទ តាមដងស្ទឹងដើម្បីប្រជាពលរដ្ឋថាព្រោះកន្លែងហ្នឹងជាកន្លែងរៈស័ក្តិសិទ្ធិ បាទស័ក្តិសិទ្ធិជាកន្លែងប្រជាពលរដ្ឋដែលយើងនៅជិតខាងគាត់ បាទ គោរពណាបងណា គោរពបូជាទាំងអស់គ្នា និយាយទៅបញ្ជាក់ពុកម៉ែបងប្អូនថាកន្លែងនេះហើយជាតំបន់ដែលប្រវត្តិសាស្ត្របងប្អូនជនជាតិភាគតិច បាទ ដែលមានភូ បាទ មិចាស់មានអី រស់នៅច្រើន គាត់រស់នៅច្រើន បាទ ដោយសារតែមានបន្សល់ទុកនៅ បាទ គាត់ ជួនកាល តាមមានភាជមានអីចឹងណា យើង បង អាពីដើមឡើយយើងមានសង្គ្រាមមានអីទៅ បាទ ដល់អញ្ចឹងជនជាតិគាត់នងចេញ បាទ ចេញទៅនៅអូសោមនៅតាមព្រៃអីចឹងទៅ បាទ ដល់អញ្ចឹងគាត់ចោលភូមិឋានគាត់ បាទ អាខ្លះគាត់ទៅនៅកំពង់ឆ្នាំងខ្លះនៅ បាទបាទ ពោធិ៍សាត់ខ្លះនៅបាក់ជីនអញ្ចឹងទៅ បាទលែងនៅព្រៃ បាទ ឬថានៅ លែង តាម ព្រៃបាទ ខេត្តតាមក្រុង បាទតាមខេត្តតាមក្រុងដូចប្រជាវិរដ្ឋយើងធម្មតាដូចតែខ្មែរយើងជនជាតិខ្មែរដូចតែគ្នា បាទបាទបាទ គួយភ្នងអីក៏ដោយក៏ជនជាតិខ្មែរតែមួយទេ អានេះខ្មែរដូនតាយើងណា ខ្មែរដូនតា បាទយើងប្រភព បាទ ចេញមកគឺពីពីប្រភពគាត់មក បាទហើយនេះមិនមែនលើក ខ្មែរដើម បាទ បាទ នេះខ្មែរដើមមិនមែន បាទ លើកកាយអីបើកាយអីទេប៉ុន្តែ បាទ គ្រាន់ថាខ្មែរដើមគឺគាត់នៅតាមព្រៃអញ្ចឹង បាទតាមព្រៃ បាទ ហើយពេលដែលមានបងប្អូនក្នុងភូមិគាត់ចែកឋានទៅ បាទ បូជាហើយមានភាជមានអី បាទ ទៅលោក គាត់យកមកដាក់តាមជើងភ្នំអញ្ចឹងទៅ បងតាម ប៉ុន្តែ មាន អាហ្នឹង រូងមាននេះចឹងណាបង បាទ ថ្ម អានេះគាត់ដាក់តាមជនជាតិគាត់ បាទ ជន ប្រពៃណីរបស់គាត់ បាទប្រពៃណី បាទ គាត់ បាទ គាត់ដាក់តាមជាងដាច់ បាទបាទបងបាទ មិនមែនដូចខ្មែរយើងមានកន្លែងតកល មានបញ្ចុះ បាទមានចេតដីចេតដី បាទ ព្រោះអានេះចេតដីរបស់គាត់គ្រឹះរបស់គាត់ បាទចេតដី អូ របស់ បាទ គាត់ បាទចេតដីរបស់គាត់ហ្នឹងគឺ បាទ គ្រឹះមួយថ្ងៃ គឺ បាក់ ថ្មងាយបាក់ទេណារាប់ពាន់ មិន រាប់ម៉ឺ ដូច នឆ្នាំ អាចេតដីយើងរាល់ថ្ងៃតែមិនស្រួលអត់លាបថ្នាំក៏អត់ល្អមើលដែរ នេះ បាទនេះអត់ទេ ជាក់ពុកម៉ែបងប្អូនថាសរុបមកវិញកន្លែងនេះបើនិយាយចំទៅគឺដូចចែកដីរបស់ បាទ គាត់ ចេតដីរបស់គាត់ អញ្ចឹងហើយមិនមែនដាក់តែម្នាក់ទេច្រើនណា រាប់ បង រយរាប់ពាន់យើងមិនដឹងថានៅកន្លែងណាទេគ្រាន់តែថា តាមតបងមកឃើញនេះគឺច្រើនណាស់បង បាទច្រើន គឺថាមានតាំងពីស្ពាន់មានតាំងពីធ្វើ យើង ពីដីដុតបាទមាន បាទ តាំងពី វា ច្រើនណាបង យើងមិនអាចនេះទេប៉ុន្តែគ្រាន់ថាវាអាចច្រើន បាទបាទ បាទនិយាយទៅច្រើនវាតែច្រើន ព្រោះ យើងវាមិនបាច់ បាទយើង ថាច្បាស់ថា មិនថាយើងច្បាស់ក្មេងជំនាន់នេះអី បាទបាទ មិនថាច្បាស់ពេកទេ បាទ តែថាអើវាច្រើនរបស់ហ្នឹងវា តែតាមបង បាទ បងមកជួបហ្នឹងគឺច្រើនមែន បាទច្រើនមែន តភ្នែកហ្នឹង ប៉ុន្តែភ្លៀងប៉ុន្តែភ្លៀងអីឥឡូវហ្នឹងវាហូរដាច់វាហូរអីចឹងទៅយើងមិនដឹងបើចូលស្ទឹងចូលវិជាងដាច់ចឹង បាទ បើតែយើងចុះមិនចង់រួចហ៎នេះមានវមានអីតោង ទប់ដែរបងប្អូន បាទចុះមកនេះគេវតោងមក បាទ ចឹងតើឥឡូវមើលឃើញឯងមានវមានអីមែនមិនមែនតាកុហកមាន បាទអត់ទេ វតូចវធំមានចឹងទៅព្រៃព្រឹក្សាបើមិនជឿមើលទៅ បាទបាទ មក និយាយរួម ថាចេះ ទៅ ថា គឺជាក់ស្ដែងបងប្អូនហ្នឹងហើយ ដែរ ហើយ អរគុណច្រើន ឥឡូវ បាទ ចេះទៅថ្ងៃនេះក៏អរគុណបងប្រុសច្រើនដែរ បាទ បាទអរគុណច្រើនដែលបង ចំណាយពេល បាទ ខាងបងប្អូនមកនេះ ណា គឺបាន ឲ្យអាយុវែងទាំងអស់គ្នា បាទ រស់ស៊ីទៅទៀតអ่าតទៅទៀតឲ្យមានបានអញ្ចឹងទៅ បាទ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  តង់អាប្អូនទាំងខ្ញុំអញ្ចឹងក៏ បាទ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 អរគុណច្រើនបាទ បាទបាទអរគុណច្រើន អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំទំព័រ TV ហើយភ្នំ15 TV រួមទាំងបងប្រុសហើយនិងបងនៅខាងក្រោមទៀតព្រោះពិបាកឈរពេកហ្នឹងហើយ ទៅចម្រាក់ណាណាបង ហើយបងប្អូនបានប្រកាសជាបានទស្សនានៅវីដេអូខ្ញុំទាំងអស់គ្នាហើយអានេះទស្សនភាពនៅវត្តលោកយាយស្ដើងដែលកន្លែងតម្កល់ធាតុពីបរមបុរាណពីចាស់ពីដើមមកអញ្ចឹងណាបងប្អូនអញ្ចឹងទស្សនភាពថ្ងៃនេះអូនបានបង្ហាញវីដេអូនេះតែត្រឹមហ្នឹងអញ្ចឹងណា បាទបាទបាទ អញ្ចឹងបើសិនជាមានពាក្យពេចន៍ខុសត្រូវ បាទ ចន្លោះកន្លែងណាអី បាទ សូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមអធិស្ឋាន បាទ ពីខ្ញុំបាទទំព័រ TV ហើយភ្នំ15 TV ហើយនិងបងប្រុសទាំងអស់គ្នា បាទបាទ ហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យទេវតាឆ្នាំថ្មីឆ្នាំចាស់ឲ្យតាមថែរក្សាបងប្អូនឲ្យសុខតែជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជាពិសេសបារមីលោកយាយស្ដើងនេះ បាទបាទ ដែលមានល្បីស័ក្តិសិទ្ធិដែលដែលដែលមានរិទ្ធដែលចេះច្រើនមានអំណាចអញ្ចឹងឲ្យជួយតាមថែអាសាបងប្អូនយើងទាំងអស់គ្នាឲ្យតែជនរួមជាតិជាពិសេសខ្មែរខ្មែរដូចគ្នាឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នា បាទបាទ អញ្ចឹងសម្រាប់នៅពេលនេះខ្ញុំបាទតព TV បាទរួមនឹងខ្ញុំបាទភ្នំ15 TV ហើយបងជួប បាទ ហៅ បាទ អញ្ចឹងអរគុណច្រើនសូមជម្រាបលា បាយបាយ បាទ